Cool តិច sticker ការពារកម្ដៅថ្ងៃនិងការពារថ្នាំរថយន្ត Tesla គឺជាម៉ាកយន្តមួយដ៏ពេញនិយមទូទាំងសកលលោកក៏ដូចជានៅក្នុងប្រទេសកម្ពុជាផងដែរបច្ចុប្បន្នយើងបានឃើញគេឈ្មោះរបស់ក្រុមហ៊ុន Tesla បោះសម្លេងក៏ដូចជាឈានជើងចូលទៅក្នុងទឹកដីបណ្ដាប្រទេសផ្សេងៗតាមរយៈរថយន្តរបស់ខ្លួនផងដែរទោះបីជាយ៉ាងណាក៏ដោយគេឈ្មោះដែលបានមកទាំងអស់នេះតាមរយៈរថយន្តដែលប្រើនៅអគ្គិសនីសុទ្ធសាធតែម្ដងដែលយើងឲ្យឈ្មោះថា Green Energy ហើយវាអាចបើកបររយៈចម្ងាយឆ្ងាយបានបូករួមជាមួយនឹងកម្លាំងដ៏ខ្លាំងទី2រថយន្តមួយនេះបំពាក់នៅបច្ចេកវិទ្យា Auto Pilot ដែលអាចធ្វើការបើកបរដោយស្វ័យប្រវត្តិដោយខ្លួនឯងនៅពេលដែលវាចាប់បាននៅកន្លងផ្លូវផងដែរទី3ការ design ជាមួយនឹងរូបរាងដ៏មានភាពទាក់ទាញទំនើបមិនចាញ់ខ្យល់ធ្វើការបើកបរបានលឿននិងងាយស្រួលផងដែរទី4គឺជារថយន្តមួយដែល design ជាមួយនឹងតួដ៏រឹងមាំការពារនៅការប៉ះទង្គិចដ៏ពោពេញទៅដោយសុវត្ថិភាពហើយនិងផាសុកភាពផងដែរទី5គឺជារថយន្តមួយនៅក្នុងសកលលោកដែលបំពាក់នៅបច្ចេកវិទ្យាច្រើនជាងរថយន្តដទៃទាំងអស់ផងដែរសម្រាប់រថយន្ត Tesla ដែលបានដាក់លក់ចេញទូទាំងសកលលោកយើងចាប់អារម្មណ៍ឃើញមាន Model 3 Model S Model X និង Model Y ផងដែរបើយើងនិយាយអំពី Model S ត្រូវបានគេផលិតនៅក្នុងឆ្នាំ2012ហើយដាក់លក់ជាផ្លូវការនៅក្នុងឆ្នាំ2013ពិតជាពេញនិយមមែនទែនរថយន្តមួយនេះគឺជារថយន្តដែលបំបែកឯកតកម្មនៅក្នុងការលក់របស់ក្រុមហ៊ុន Tesla ផងដែររថយន្តមួយនេះបើយើងសាកភ្លើងមួយពេញគឺវាអាចធ្វើការបើកបរបានរយៈចម្ងាយ322គីឡូម៉ែត្ររួមជាមួយនឹងកម្លាំងសេះរបស់វាគឺ1020 HP ផងដែរចូលមកដល់ទី2គឺជារថយន្ត Model 3ដែលត្រូវបានចាប់បដិសន្ធិនៅក្នុងឆ្នាំ2017យើងសាកភ្លើងមួយពេញគឺអាចរត់បាន568គីឡូម៉ែត្រគឺជារថយន្តដែលប្រើបច្ចេកវិទ្យា All Wheel Drive ផងដែរទី3គឺជា Model X ជារថយន្តមួយដែលសាកមួយពេញអាចបើករយៈចម្ងាយ597គីឡូម៉ែត្រផងដែរចូលមកដល់ចុងបញ្ចប់គេទី4គឺជារថយន្ត Model Y របស់ក្រុមហ៊ុន Tesla ផងដែរដែលសាកភ្លើងមួយពេញអាចបើកបរបានរយៈចម្ងាយ505គីឡូម៉ែត្រផងដែរបូករួមជាមួយនឹងបច្ចេកវិទ្យាដ៏ទំនើបការសាកភ្លើងអាចបើកបានឆ្ងាយច្រើនជាង500គីឡូម៉ែត្រធ្វើឲ្យកំណើននៃការលក់និងការចាប់អារម្មណ៍របស់អតិថិជនមានកំណើនកើនឡើងខ្លាំងមែនទែនមិនថានៅក្នុងបណ្ដាប្រទេសផ្សេងៗក៏ដូចជាប្រទេសកម្ពុជាបច្ចុប្បន្នក៏មានស្លាកយីហោរបស់ក្រុមហ៊ុន Tesla បានបំពាក់ផ្ដល់នៅសេវាកម្មក៏ដូចជាផ្គត់ផ្គង់ផ្សេងៗផងដែរ Cool តិច sticker ការពារកម្ដៅថ្ងៃនិងការពារថ្នាំរថយន្ត